អាហើយបងធៀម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 តាខ្ញុំញ៉ាំមួយម៉ាត់ពីរម៉ាត់ហើយកូនក្រុមតយរមមួយមកចាំបន្តិចរមបងរមរមថារមរមមកខ្ញុំអត់ចេះបោកបងប្អូនតោះនេះហើយបងតូចណាបងបងបាទអរគុណច្រើនបងបាទនេះគាត់តូចនេះញ៉ាំគាត់ត្រូវដង្ហាលបងបាត់ដង្ហាលហ្នឹងបងដាក់បងដាក់បងដាក់មកណៃបើសិនបើសិនព្រោះចាំចាំយើងរមចាំយើងដាក់លឺដង្ហាលហ្នឹងហើយព្រៃគាត់ញាក់ញាក់ដោយសារដង្ហាលបក់មកត្រូវភ្នែកគាត់ឡើយស្អាបាទខ្ញុំចង់សក់ឡើងលើនោះសក់ស្អាតមកទៀតសក់ដោះច្រើនដោះច្រើនញាក់សាច់មកបាទអើអាតាក់បានទៅសក់បាទកាប់សារីហ្មងតែប៉ុណ្ណោះសក់ហ្នឹងចង់ពេញអាហ្នឹងដែរអត់អីចាំឆាត់ចូលផេកបាទចូលចិត្តមើលបង line ណាស់អរគុណច្រើនបងហាថាវាតែគេខ្លះហាថាវាណាញ៉ាំតាច់យាយអាស្អីនោះមួយសាំងវាជាងសោះហាលុយហាថាវាកុំមកអូយកុំមកតូចខ្ញុំអត់ដឹងផងបាទអត់ដឹងផងចាតែញ៉ាំបងម៉ែបងអូនមិនងាប់បងប្អូនបាទបានកដោសានបាទ7ដុល្លារតោះគេ50រៀលងាប់ហើយចំណេញវគ្គដាហ្មងបងបងតប់ញាក់សាច់ញាក់សាច់ញាក់សាច់របស់គេយាយចាលេខសោយមិនបានលេខសោយមិនបានតាបងហូបជាណាបងចាឈុនជួយប្រាប់គាត់ទេមិនចាឈុនចាឈុនអត់ដឹងខ្លួនខ្ញុំអត់ដឹងទេនិយាយទៅខ្ញុំបើកភ្នែកមកគឺបាត់ប្រពន្ធកូនចេញពីផ្ទះអស់លេងបាទបាទខ្ញុំបើកភ្នែកមកមកដូចជា6ល្ងាចគេប្រាប់តាគឺរួតទៅតាតែខ្ញុំអត់ទៅអត់ទៅបានអត់បានឡាយអញ្ចឹងខ្ញុំខ្ជិលទៅខ្ញុំនៅដេកតបាទដេកតយកជាកម្លាំងទុកឡាយទៅយកជាមួយកូនកំមុំតូចអូខេយកណាកូនកំមុំតូចយកឡាយខ្ញុំឃើញបងទៅញ៉ាំអឺពីសាណាអអានឈ្មោះខ្ញុំមួយបងស្អីឡាយអត់ឡាយរត់ថ្ងៃបងឡាយរត់ថ្ងៃបងឡាយរត់ថ្ងៃបងមួយថ្ងៃ2 3ដងបងមើលសុំកណាប់មួយទៀតមើលកណាប់មិញសុំចៃប្រការមួយប្តីអឺកណាប់មិញហ្នឹងអើភ្លេចបាត់ទៀតដឹងអត់ទេតាការរមបងរមនៅក្រំស្ពានស្ពាននៅលើតាក់ញ៉ាំញ៉ាំមកខោមកចេះហត់តើប្រព្រៀនអើយឯងនៅឯណាប្រព្រៀននៅជិតខ្លួនខ្ញុំចាចាមកចោលហេតុអ្វីបានជាប្រព្រៀនទៅជារូបខ្ញុំទៅវិញពុកម៉ែបងប្អូនអីឡើងនៅស្មោះទីទីគាត់ខ្លាចជាប្រៀនហើយមិនដឹងថាមិនដឹងថាទីទីឃើញប្រៀនខ្ញុំនឹងធ្វើឲ្យខ្លួនឯងដឹងថាខ្ញុំស្មោះប្រពន្ធណាមិនខាតប្តីចឹងបាទមិនបានព្រោះថាប្តីចឹងសំដែងលេងតាមបងសំដែងលេងអីចឹងថានិយាយលេងបាទតាហៅមកបងប្អូនដល់គ្នាតាខ្ញុំឡើងយក iPad សិនទូទូរស័ព្ទខ្ញុំវាខូចចុះចាធ្វើកាប់ថូចជីខ្លាំងតាបងសាឡាយចាឡាយចាបងអូនម្នាក់មួយតាខំមកឲ្យញ៉ាំហើយកុំមកទៅឲ្យខ្ញុំញ៉ាំវិញនេះជក់មកតាហៀបចាំគឺចាំឆាត្រៀមត្រៀមត្រៀមតាមឡានយក iPad មួយសិនបាទបងយកអាសឡៃនេះដាក់នៅនេះមកឡៃណានេះស្គាល់ហ
វយកឬក៏យកកេះយកកេះហ្នឹងកាប់អាចធោរមធោរមណាមើលធោរមចង់ស្រួយហ៎តាបងតាឡែកតែឡែកតែបងម្នាក់មួយណាបងពុកម៉ែបងប្អូនតំណោះឡែកតែម្នាក់មួយឡែកទៀតដល់មកព្រមមកពុកម៉ែបងប្អូនពុកម៉ែបងប្អូនឡែកតែឡែកតែមកពុកម៉ែបងប្អូនអូនរមហើយគាត់ឡើងលើយកទូសាប់សិនខាងយក iPad បងកូនកំមតតចេះតែងកំណាប់ចាកូនកំមតឈ្មោះប៉ិតឈ្មោះអីបងខ្ញុំឈ្មោះប៉ាត់ឈ្មោះសុកជាខ្ញុំជឿបងមិនមែនប៉ាត់ទេយុនស្រីចាឈ្មោះប៉ាត់ត្រីចាប៉ុន្តែខ្ញុំឈឺពេកទៅលោកបោឈ្មោះឲ្យទៅពេលទៅដាក់មកឈឺដែរចាខ្ញុំដោឈ្មោះឲ្យហ្នឹងមើលពេលហ្នឹងខ្ញុំឈឺពេកឈឺឡើងបកកាត់ទាំងងដែរយេទៅពេលហត់ទៅម៉ែហ្នឹងគាត់យកតែប្រកែងលោកវលលោកវត្តសំឡើលោកតាសុខាតគាត់លោកដូរឈ្មោះដាក់អើយសុខជាឲ្យដូរឲ្យអូហើយគាត់ទៅហើយទៅបានស្អែកឡើងដៃខ្ញុំធ្រងចឹងវិញដៃខ្ញុំឡើងកណងចឹងហ៎មិនចឹងប្រកាច់ប្រកាច់ហើយក្តៅខ្លាំងដៃខ្លាំងហើយចឹងហ៎ចាហើយទៅហើយពេលលោកដូរឈ្មោះឲ្យទៅអឺសុំមកអាអរុកយើងនឹងអាចាស់នឹងទៅបាត់ទៅសុំរូបថ្មីសាច់បានមកសាច់ដៃគាត់ផ្លៃកុំឲ្យញ៉ាំគ្មានហូរនៅដល់ឥឡូវទេអូគ្មានបាត់គ្មានបានស្គាល់មករាទេចឹងចាតែសម្ណាកូនបនអីបានជួបបងមករាបាត់ជីវិតខ្ញុំត្រូវអស់ពី3ដងអាឆ្កែបុកធ្លាក់ស្ពានម្ដងស្ពានក្បាលដាក់ឆ្លងអូតទៅហើយខ្ញុំដើរទៅផឹកទឹកស្នោប៉ាខ្ញុំឡើងស្នោតទៅហើយទៅខ្ញុំដើរមុខឆ្កែដើរបដាបងអូនខ្ញុំដើរក្រោយគេរីឆែកទៅហើយទៅឆ្កែបុកខ្ញុំធ្លាក់ស្មានបុកបងអូនខ្ញុំឆែកវាថាម៉ែអូប៉ាអូឆ្កែបុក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 វាអត់ផងឆែកថាឆ្កែបុកធ្លាក់តាក់ទៅវាឆែកថាឆ្កែបុកឆ្កែបុកតែខ្ញុំនឹងតោងអាវស្កាត់នឹងអាមន្តសាញ់នឹងអូកុំឲ្យឈក់តាក់មកបាត់ទៅអង្គខ្ញុំនឹងក៏លោតតាក់ក្រំចាប់តែខ្ញុំមកលីហត់ចុះហត់ឡើងហត់ចុះហត់ឡើងទៅពេលហើយតាក់ខ្ញុំហូរទៅតាមមកតាំងឈ្មោះខុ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 ក៏ដាក់ទៀតទៅពេលហើយខ្ញុំថាចែកខ្ញុំដឹងខ្លួនអើយអង្គបានហើយអស់ហើយបានក៏ដាក់ចុះវិញនៅខាត់នៅចឹកក៏ចាពេលនឹងស្លាប់អត់ស្លាប់នឹងអីអត់ដឹងអីផងអើអ៊ំហត់ចុះហត់ឡើងហត់គាត់លោកខ្ញុំលីលោកស្មាគាត់គាត់ចុះហត់ឡើងតាក់ហូអូខេបងរាំឲ្យបងតាមើលបងមកបងយូរីហ៎មកមកអត់អីតាបងតាត្រៀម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 តាចាមកតាបងតាឈប់និយាយរឿងកំសត់ហើយបងតាទឹកផ្នែកមកខាត់ទឹកផ្នែកបងប្អូនដល់គ្នារាំសិនចាតើបងប្អូនទាំងនេះចូលមកលេខស្អាតម្នាក់មួយចាកូនកំមុំតូចស្អាតណាស់អរគុណច្រើនបងអរគុណបងខ្ញុំស្អាតដូចបងកុំភ្លេចឡាកាមូបាទអូនអើយជួយឆ្លៃឡាកាមូលាបឡេឡាកាមូបងឯងមកស្បែកអូនណាបាទតោះឥឡូវបងប្អូនទាំងនេះចង់ឲ្យរំតោះហើយស្អាតម្នាក់មួយតោះអូបងមកចឹងដាក់តែដាក់ចឹងតាំងទីមកឃើញដែរហ៎
អត់ទេដាក់លើហ្នឹងស្អាតគំឡយហ្នឹងហើយដាក់ដល់លើហ្នឹងឃើញអត់តើបងប្អូនតបងប្អូនតាគ្នាខ្ញុំម្នាក់មួយតឥឡូវចេញបាត់តិចតិចមកមកបងចូលចូលចូលតិចមកចូលចូលគួយមើលណាតាបងឲ្យឡើងរមមកបងទៅរមមករមសិនណារមមុនណាអូនរមលយលើកអើយលយលយមកតបងតាដល់មកហើយត្រៀមត្រៀមត្រៀមតបងតាថតពេលហើយកាមេរ៉ាខ្ញុំត្រៀមរួចហើយបងបាទបងបាទទៅណាបងចាមកតតតតដាក់ចេញក្រៅទីសិនកុំឲ្យលឺដល់អ្នកអឺទីខាងចាមកតើដល់ហងតាគ្នាត្រៀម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 តាអាយ៉ៃញ៉ាក់តាហាវអែមអត់យ៉ៃអឺស្អីណាឈប់ឈប់ឈប់បាត់ឈប់បាត់ហើយអូអូដល់ទៀតចាំភ្លេងស្អីគេដល់មុននឹងរៀងយឺតទៀតដល់ពេលភ្លេងបាត់លេអានេះហើយមកចាំតាំងរមណែបងបានមកបងរមអត់គ្នាមកបងដោយអូនអូនឡយឡយគេឡយឡយឡយអូនដាក់ទៅគុំទៅដាក់ទៅអាយអត់ដាក់ហាត់អត់ផងក្តីຕົកណាបងបងអើយបាទក្តីຕົកមែនណាបងបាក់យើងបាក់យើងបាក់យើងអ
ចូលគុកគេនេះទៅទៅទៅเล่นหายเล่นเล่นเล่นๆๆดับเลยออกต่อยเล่นๆไล่เล่นสุดสุดตึบแซ่นน่ะโอ้ยมอนแซ่จำติซั่นบ้องบ้องครับบ้องโอ้ฮอดจำบ่แคร์ซั่นฮอดจำติซั่นบ้องบักไกรบ้องมาคันฮอดดับมันบดจังดัดช่อซีชุบต่อโอ้ยจำมิตรจำหอมเพียดบ่ฮู้ตะกร้าบ้องใจรอมปีเนี่ยไรมวยโอเคบ้องจำพลาดจำเอากระเป๋าไปเนี่ยหอมหอมไปเนี่ยหอมหอมหอมไปเนี่ยหอมสลูหมอต่อหอมสลูหมอโอเคใจหอมหืมมาใจหอมขอละกันไอ้ให้กันเดี๋ยวใจนี้ใจหอมบอดอะไรเลยที่ต้องเห็นไหมเนี่ยบอดตะเกียเนี่ยบอดเหรอบอดเอาไปมุนมุนมาอ๋อเคยบอกมันตักเคยไหนเล่นติ๊กต็อกรอมตายเนี่ยมันคลิปเนี่ยบอยคลิปบอดอะไรแกหอมบอดอะไรแกบอดใช่ไหมมาหอมสู้หอมบอดอะไรแกใช่หอมมือบอสอ่ะบ้านบอกบ้านก้นเป็นกรอมผมหายไม่เอ้ยมันคอมก้นโดนนะใส่แก้วใส่แก้วใส่แก้วมาใส่แก้วมาញ៉ាំហោបាត់បាត់ច្រៀងឲ្យកូនកំមទៅហោបាត់ស្លូសិនបងផងឃើញចង់អត់ចាសូមជូតបាទអរគុណច្រើនបងអរគុណបងតើបងប្អូនដឹងឃើញចង់ឃើញកូនកំមទៅហោស្លូមួយប្តីអត់ចាបាទជំរថាកូនកំមទៅឈរទៅកំពស់ណាប្តីជំរថាតង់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 ស្មាប្តីដល់អត់ចាបាទបងឲ្យបាត់ចង្កាយសូមមកកត់ថាប្តីមួយមើលមកថាប់មកវិញថាប់ក៏ថាប់ណាអូអឺជិះដាច់ចង់បងបាទអូចង់ចង់បាត់អីគេបងមកអ្នកគ្នាបាត់អីគេបាត់អីគេបងជួយខមមិនតិចមើលចង់ចង់អូខេបាត់រៀងស្លូហ្នឹងពុកម៉ែបងប្អូនស្លូឡើងគ្នាបាត់គេដាក់មកខាងចង់ឃើញបងចង់ឃើញបងអូខេបងឃើញតើបងបាទចាំតិចបងចាំផែចាំផែចាំផែជួយតម្លាក់ជាខមមិនម្នាក់មួយមើលបាត់អីគេបងដាក់បាត់អីគេបងសំសំជាមួយកូនកំមម៉ាឌីសុនអូយបាត់គេម៉ាឌីសុនហួរហួរមកចេះអត់ទេម៉ាឌីសុនដាច់ខ្យល់បងម៉ាខ្លែង
មក design យកកូនកំមពេតអីយកកំមពេតយកកំមបើកូនកំមទៅយកពេតឲ្យហើយចាបងហែកបេះដូងអូបាក់ហែកបេះដូងមែនអូខេកំពូលដោដៃម៉ាស៊ីសិនហ្នឹងវ៉ាន់ដាបាត់នឹងលោញ៉ាណាណាទៅពេហើយទេហើយឡានតាក់ហ្មងបាក់ហែកបេះដូងចាបាត់ពេរំកាយដល់ហ៎អូរំកាប់នេះបាត់អីគេបើគេរំស្លូគេហៅអីរំស្លូចាបាត់ស្ទូចហើយបាត់ស្ទូចតែហ្នឹងខ្ញុំរំកាប់អឺអូនបាត់ស្ទូចតែតែចាញ់មកវកក្រោយនេះហ្នឹងអាបាត់ស្ទូចតែចាក់ចាក់អូបងការរមអូយអាយដអាយដចង់មើលរមអាយដសេតខ្លាំងហ៎ខ្ញុំត្រាស់ណាកូនកំមតតទៅហើយតែគេលើកខ្ញុំដាក់រមទៅតមកដាក់ហែកបេះដូងបាទបងហែកបេះដូងបាទខ្ញុំមកណាបាទតែខ្ញុំហែកឲ្យតោះសេះទាំងអស់គ្នាបងប្អូនទាំងគ្នារមណាចាមកអាយអើចាំមើលថាកូនកំមតញ៉ាំអត់ញ៉ាំទេអត់ញ៉ាំទេមកយើងទៅចាញ់សិនអូមិនងាយញ៉ាំតំណងដល់ក៏ចាំចាំតាមគេឃើញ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 តាមហ្នឹងអីក៏ញ៉ាំអីក៏ឃ្លៀនញ៉ាំអីក៏ឃ្លៀនញ៉ាំឈូសោះឃ្លៀនដែរសុំតែម៉ាយគាត់ថាតំណងមកឥឡូវឥឡូវឲ្យកូនកំមតូចងឹបឈោសិនចាតាបងបងបាច់ឆ្នាំមួយបងដល់ឆ្អឹងបាទបើបាច់ចាំតិចបងបើឡើងងឹបសោះស្អាតទេអត់ដល់ឲ្យកូនកំមតូចឈោលើនឹងឯងមើលមើលឈោមើលមកព្រមស្លូមើលមកអាយ៉ាបាក់បាក់បងប្អូននេះមកហើយជួយសិនមកទៅលើនេះណាសង្ឃឹមថានឹងដល់ផងទៅចុះប្រមាណបងអូនបានហើយអាយ៉ាប៉ុណ្ណាបានហើយមកអូខេកាត់ស្គេមកណាអឺតាអាយ៉ាញាក់សាច់មកអាយ៉ាហាយបេះដងអូខេហាយបេះដងណាហាយគេដល់បងប្អូនដល់គ្នាហាយទេតាសូមឲ្យស្វីតតាមួយអាយបេះដូងអញតិចលេងហាតែញ៉ែអីកូនអត់ទេអត់មានបាច់អើវាមានរីមិចនឹងអត់មានបាច់តោះយ៉ាងហើយយើងដាក់ធម្មតាតោះអូគេមិនដាក់ខ្លាចថាចុកកូពីរ៉ាយនេះអើបណ្ណេកាដាក់បាត់នេះបងមកហមស្លូបងចាំណាមកបងអឺជួសតាមភ្លេងបងប្អូនតាមក
គឺតាប់ព្រេងណាបាទបាទis the yodo on the knees មិនដាក់ខោហ្នឹងចិត្តទីយោដាក់ទេអត់ធម្មតាទេហ្នឹងកាច់គេនីឯងហ្នឹងបែកគ្នាមកដាក់មកចង់ក្រានណូណូប្រៃកូនកំមុំតតទៅណូអើយជិះកែកូនកំមុំតចាញ់ដីហ្នឹងចាប់ហ៎អឺមកហៅបបោះទៀតតាបបងចាំមកឡាចាំអ្នកមួយណាពុកម៉ែបងប្អូនមើលមកទីហ្នឹងលោកប្រះតែលេងលេងងាប់កន្លះម៉ោងជាងហើយតាចាំទីទៅហ្វមទៀតតាបាទតាបងតាតោះបងប្អូនតោះគ្នាចាំទៅជួបរំទៀតតាបាទតាឥឡូវនេះបងប្អូនសួរផលិតផលច្រើនយើងនិយាយពីផលិតផលនេះតែបងប្អូនតោះគ្នាតាបាទយកកៅអីមកវិញមកតាតាកូនខ្ញុំចប់ចាគេសួរពីអាសៃបេរីតាមប្របាក់ជាប់ចាបងដឹងនៅដឹងនៅដឹងហើយដឹងខ្លះខ្លះនៅដឹងដឹងដឹងទាំងអស់ឬក៏មិនដឹងច្បាស់ហ្មងដឹងច្បាស់និយាយហ្មងចឹងចាថ្ងៃឆ្នាំអាសៃបេរីឆ្នាំប្របាក់ជាប់វិញអឺដោយសារយើងចំឈាមចំកណៅកូនខ្ចីចាំនៅតាកំដៅថ្ងៃយើងអាចញ៉ាំបានបងមកកំប៉ោងមាន30គ្រាប់បងបាទចាតម្លៃពេញ35ចាតម្លៃនៅសល់30បងបាទបងចង់បានបងតម្លាក់លេខបងទីតាំងឆាតចូលពេកបាទចាញ៉ាក់សាច់បងណាបាទអញ្ចឹងសម្រាប់អាស័យវិរិទ្ធថាប្របាត់ជាប់នេះវិញបងប្អូនតោះគ្នាបាទគឺយើងដែលជាផ្លែឈើមួយដ៏កម្របងប្អូនតោះគ្នាមើលវីដេអូឃើញបងអូនឃើញហីបាទគឺបងស្រីគឺគាត់មានបញ្ហាមុខជាប់ខ្លាំងមែនតើតែបន្ទាប់ពីគាត់ប្រើជាមួយអាស័យវិរិទ្ធមកគឺមុខគាត់គឺបាក់ជាប់ណាបងប្អូនតោះគ្នាបាទដោយសារតែអីដោយសារផលិតផលរបស់យើងគឺជាផលិតផលមួយដែលល្អបាទ ingredient ដែលជាផលិតផលមួយដែលកម្របាទប្រទេសផ្សេងៗគឺមានលក់អស់ហើយបងប្អូនតោះគ្នាណាបាទសម្រាប់អាស័យវិរិទ្ធថាប្របាត់ជាប់របស់ក្រុមហ៊ុនឡាកាម៉ូមួយនេះបាទតើបតាក្រុមហ៊ុនឡាកាម៉ូទៅតែនាំចូលមកដល់ស្រុកខ្មែរយ៉ាងទេបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបញ្ហាមុខជាប់ខ្លាំងខ្លាំងមិនថាជាប់ឈាមបាទជាប់កណ្ដាប់កូនបាទជាប់កូនខ្ចីជាប់ត្រូវកណ្ដៅថ្ងៃជាប់លៀបផលខុសគឺបងប្អូនអាចយកទៅប្រើប្រាស់បានធានាគុណភាពសុខភាពនិងសុខភាពជូនបងប្អូនតោះគ្នាតាមដងហើយសម្រាប់អាស័យបរិយរបស់យើងតាមរបស់យើងគឺផ្សំឡើងពីផ្លែឈើដែរតែម្ដងបងប្អូនតោះគ្នាណាបាទគឺជាផ្លែឈើដ៏កម្រដែលដុះមានតែក្នុងព្រៃ Amazon ទេណាបងប្អូនតោះគ្នាបាទគឺដុះមានតែក្នុងព្រៃ Amazon ទេប៉ុន្តែក្រុមហ៊ុនឡាកាម៉ូរបស់យើងសហការនៅក្រុមហ៊ុនប្រទេសថៃសហការជាមួយនឹងក្រុមហ៊ុន Amazon ផលិតចេញជាផ្លែថ្នាំអាស័យបរិយដែលជាថ្នាំបំបត្តិជន់របស់ក្រុមហ៊ុនឡាកាម៉ូចែកជូនបងប្អូនយកទៅប្រើប្រាស់តែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបញ្ហាមុខជាប់ខ្លាំងខ្លាំងអាចយកទៅប្រើប្រាស់បានណាបងប្អូនដល់គ្នាមកកំប៉ុងនេះគឺមានសារគ្រប់គ្រាន់បាទតម្លៃពេញ35ដុល្លារលោកជួយបង30ដុល្លារក្នុងការឡាយតោះចង់បានឆ្លាតចូលពេទ្យតម្លាក់លេខទូរស័ព្ទបូកទីតាំងបាទហើយសម្រាប់ឆ្នាំរបស់យើងមិនបានត្រឹមតែជួយបំបត្តិរោគបញ្ហាមុខជាប់ទេសូមបញ្ជាក់បងប្អូនដែលគាត់មានបញ្ហាខ្លាំងក្នុងខ្លាញ់ក្នុងសរសៃឈាមបាទខ្លាញ់រុំបេះដូងក៏អាស័យវិរិទ្ធថាប្របាត់ជាប់យើងក៏ជួយក្នុងនេះបានដែរអញ្ចឹងសម្រាប់បងប្អូនតោះគ្នាដែលគាត់មានបញ្ហាមុខជាប់ខ្លាំងខ្លាំងបាទគឺបងប្អូនដល់គ្នាអាចញ៉ាំបានណាបងប្អូនដល់គ្នាអញ្ចឹងសម្រាប់បងប្អូននិយាយទៅបងប្អូនដែលគាត់មានបញ្ហាខ្លាំងខ្លាំងគឺចាប់ពីអាយុ20ក្រាស់ឡើងទៅ
បាទគាត់លាបម្សៅបងម្សៅកាត់ច្រើនពីមុនមកទៅធ្វើមុខគាត់ខ្លាំងជាប់ខ្លាំងខ្លាំងត្រូវកដៅថ្ងៃកដៅអីចឹងបងប្អូនទាំងគ្នាអញ្ចឹងមកបិលាបលាបប្រផកំរោបាត់ថាអញ្ចឹងគឺបងប្អូនទាំងគ្នាអាចប្រើជាមួយអាស្រ័យវិធថាបបាត់ជាប់បានបាទមានគុណភាពសុខភាពនិងសុខភាពជួយបងតែម្ដងបាទមកកំប៉ុង35 2កំប៉ុងមកកំប៉ុង35លក់ជូនបងក្នុងការឡាយឡើយនេះមកកំប៉ុង30ហ្វ្រីសម្រាប់ដល់ជូនបងណាបងប្អូនទាំងគ្នាចង់បានចង់បានជាមួយអាស្រ័យវិធថាបបាត់ជាប់ឆាតចូលពេកតែលេខទូរស័ព្ទបុកទីតាំងបាទធានាគុណភាពសុខភាពនិងសុខភាពជួយបងប្អូនទាំងគ្នាតែម្ដងបាទតោះតាបងតាណាមួយញ៉ាំទៅជួយស្បែកយើងភ្លឺថ្លាទៅមកឡងទៀតបងបាទចានិយាយទៅសម្រាប់បងប្អូនទាំងគ្នាដែលគាត់មានបញ្ហាមុខជាប់ខ្លាំងខ្លាំងអាចទៅប្រើប្រាស់បានបងប្អូនទាំងគ្នាណាបាទបងប្អូនទាំងគ្នាមើលមើលមុខបងស្រីឆៃគីមមុខនេះបងប្អូនទាំងគ្នាបាទនេះលោក Peter ណាបងប្អូនទាំងគ្នាបាទនេះបងប្អូនដល់គ្នាមើលមុខគាត់ឥឡូវហ្នឹងគឺបែកសុំទុកម្ដងសិនបងមានបញ្ហាមុខនេះឥឡូវហ្នឹងគឺបែកសុំទុកម្ដងសិនបងប្អូនមើលមុខបាទគឺមុខគាត់មានបញ្ហាមុខជាប់ខ្លាំងមែនតើបន្តែពេលតោះគាត់ប្រើជាមួយនឹងអាសាយបរីបងប្អូនដល់គ្នាគឺស្បែកមុខគាត់ស្អាតត្រឡប់មកវិញបែបនេះហើយបងប្អូនដល់គ្នាឃើញអត់នេះបាទគឺ feedback ពិតពិតពីខាងពីកតិជនហ្មងបងប្អូនដល់គ្នាបាទញ៉ាំមួយថ្ងៃមួយគ្រាប់មួយថ្ងៃមួយគ្រាប់គឺធ្វើឲ្យស្បែកមុខបងប្អូនដល់គ្នាបំបត្តិរកបញ្ហាមុខជាប់តែម្ដងណាបងប្អូនដល់គ្នា feedback ពិតពិតតែម្ដងពីអតិជនយកទៅប្រើប្រាស់ណាបងប្អូនដល់គ្នាបាទគឺ feedback របស់យើងគឺមិនមែនចេះតែនិយាយទេអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបញ្ហាមុខជាប់ខ្លាំងខ្លាំងដូចបងស្រីអញ្ចឹងគឺបងប្អូនដល់គ្នាអាចទៅយកទៅប្រើប្រាស់បានបាទធានាជូនបងប្អូនដល់គ្នាតែម្ដងគឺប្រើទៅទទួលបានជាមួយស្បែកមុខស្អាតដូចបងស្រីអញ្ចឹងបងប្អូនដល់គ្នាបាទគឺញ៉ាំមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃគឺលក្ខខណ្ឌប្រសិទ្ធភាពគុណភាពរបស់វានឹងឃើញឲ្យបងប្អូនឃើញនៅថ្ងៃមុខតែម្ដងបាទពីមួយថ្ងៃទៅមួយថ្ងៃបងប្អូនដល់គ្នាបាទគឺញ៉ាំជារៀងរាល់ថ្ងៃណាបងប្អូនដល់គ្នាបាទបងប្អូនដល់គ្នាឃើញហើយមកគឺមួយថ្ងៃទៅមួយថ្ងៃគឺស្បែកមុខគាត់ផ្លាយទៅផ្លាយទៅតែម្ដងបងប្អូនឃើញហើយបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបញ្ហាមុខជាប់ខ្លាំងគឺបងប្អូនអាចទៅប្រើប្រាស់បានណាបងប្អូនដល់គ្នាបាទគឺញាក់សាច់ខ្លាំងមែនតើជាមួយអាសាយវិរិទ្ធឆ្នាំបបាត់ជាប់របស់ក្រុមហ៊ុនឡាកាម៉ូបាទគឺផលិតផលរបស់យើងគឺបងប្អូនដល់គ្នាអាចមើលបានគឺ ingredient អីគឺផលិតផលរបស់យើងគឺលក្ខណៈយើងផ្ទុះស្រើទៅគឺឃើញនៅស្រុកគេគឺគេមានលក់ហើយបាទជាមួយនឹងអាសាយវិរិទ្ធបាទនៅស្រុកនៅតែប្រទេសខ្មែរយើងទេបាទបងប្អូនគ្នាឃើញស្បែកមុខគាត់ឥឡូវបងប្អូនដល់គ្នាបាទគឺស្បែកមុខគាត់គឺញ៉ាំទៅបាទញ៉ាំមួយថ្ងៃជាមួយថ្ងៃមួយថ្ងៃជាមួយថ្ងៃធ្វើឲ្យស្បែកមុខរឹតតែស្អាតរឹតតែរលោងបងប្អូនគ្នាឃើញអត់បាទអញ្ចឹងសម្រាប់បងប្អូនដល់គ្នាដែលគាត់មានបញ្ហាជាប់ខ្លាំងខ្លាំងគឺបងប្អូនដល់គ្នាអាចយកទៅប្រើប្រាស់បានបាទគឺមុខគាត់ជាប់បែបនេះបងប្អូនដល់គ្នាបាទជាប់ឲ្យមានបញ្ហាមុខស្ងួតទៀតបាទប៉ុន្តែពីគាត់ញ៉ាំពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យស្បែកមុខគាត់រឹតតែភ្លឺរឹតតែស្អាតជាពិសេសដាច់ជាប់ពិតពិតណាបងប្អូនដល់គ្នាបាទបងប្អូនគេអាចមើលបានបាទល្អប្រើណាពុកម៉ែបងប្អូនអើយចាំតាមទៀតបងប្អូនដល់គ្នាឃើញអត់ណាមុខគាត់ជាប់បែបនេះបាទហើយបងប្អូនដល់គ្នាក៏ទទួលបានជាមួយស្បែកមុខស្អាតបែបនេះវិញបាទបងប្អូនដល់គ្នាឃើញអត់នេះបាទឃើញអត់បងប្អូនដល់គ្នាគឺ feedback ពិតពិតពីខាងអតិជនដែលគាត់ទិញប្រើប្រាស់តែម្ដងបាទបងប្អូនដល់គ្នាឃើញស្បែកមុខគាត់ឡើងស្អាតតែម្ដងឥឡូវហ្នឹងដោយសារតែគាត់បានប្រើប្រាស់ជាមួយនឹងថ្នាំអាសាយបេរីជាមួយនឹងរបស់ក្រុមហ៊ុនឡាកាម៉ូផ្ទាល់តែម្ដងបាទបងប្អូនតោះគ្នាឃើញការវិភាគក្នុងការសវៈបលិទ្ធវិញគឺអត់ឲ្យបងប្អូនខកបំណងទេបាទបងប្អូនតោះគ្នាបាទគឺយើងមានlogo ឬក៏មានផ្លាកធំធៅឲ្យបងប្អូនខ្ញុំមើលតែម្ដងថាយើងប្រកាសជាផលិតផលរបស់យើងគឺផលិតចេញជាអាសាយបរីទូរស័ព្ទបលិទ្ធភ្លឹបបាទ
ទូរស័ព្ទខ្ញុំជិតទៅវត្តហើយបាទតោះតម្លៃប្រហែលបងបាទសម្រាប់អាស្រ័យវិរីឆ្នាំកំប៉ុង35បង35ដុល្លារបាទបងយកក្នុងការឡាយឥឡូវលក់ជូនបងតា30ដុល្លារទេបាទហើយហ្វ្រីសម្រាប់ជូនបងទៀតណាបងកំប៉ុង35លក់ជូនបងក្នុងការឡាយត្រឹមតែ30ដុល្លារទេហើយហ្វ្រីសម្រាប់ជូនបងទៀតបងចង់បានតម្លៃលេខទូរស័ព្ទបងទីតាំងបើបងមានបញ្ហាជាប់ខ្លាំងបងអាចញ៉ាំថ្ងៃ2គ្រាប់បានបាទថ្ងៃ2គ្រាប់បងប្អូនទាំងគ្នាបាទបន្ទាប់ពីបងញ៉ាំបាយហើយបើបងអត់មានបញ្ហាប្រវេនកាពះទេគឺបងញ៉ាំមុនពេលបាយប៉ុន្តែបើបងមានបញ្ហាប្រវេនកាពះបងញ៉ាំក្រោយបាយ5 10នាទីអញ្ចឹងសម្រាប់អាស័យវរីបងប្អូនទាំងគ្នាញ៉ាំទៅបងប្អូនទាំងគ្នាបាទពីមួយថ្ងៃទៅមួយអាទិត្យទេមួយអាទិត្យទៅ10ថ្ងៃគឺឃើញគុណភាពសិទ្ធិភាពតែម្ដងពេលខ្លះបងប្អូនឲ្យជំឈាមពីខាងក្នុងអញ្ចឹងបងប្អូនឲ្យត្រូវតែញ៉ាំពីជំនួយពីខាងក្នុងមកវិញដោយអាស័យវរីថាបបាត់ជំអញ្ចឹងគឺបងប្អូនញ៉ាំទៅគឺវាជួយពីខាងក្នុងមកអញ្ចឹងធ្វើឲ្យស្បែកមុខយើងអាសរសៃឈាមដែលងាប់អាគេអាកោសិកាងាប់កោសិកាអីគឺឲ្យវាចេញមកហោះតាភីដើម្បីឲ្យកោសិកាថ្មីថ្មីយើងរស់មកអាចទទួលបានជំនួយស្បែកមុខស្អាតបងសម្លាញ់ចិត្តបងសម្លាញ់ចិត្តមកកំប៉ុង35ឬជួនបងតា30ដុល្លារទេក្នុងការឡាយឥឡូវហ្វ្រីសេវាដឹកបានមាន30គ្រាប់ណាបងប្អូនតាភីបាទបងប្អូនតាភីយក2កំប៉ុងក្នុងការឡាយយប់នេះបាទខ្ញុំលក់ជូនបងតម្លៃត្រឹមតែបងប្អូនតាភីយក2កំប៉ុងបាទតម្លៃពេញ70ដុល្លារត្រូវបងប្អូនតាភីបងប្អូនឲ្យយក2កំប៉ុងក្នុងការឡាយឥឡូវនេះលក់ជូនបងតម្លៃត្រឹមតែ55ដុល្លារឯងបងអាយ៉ៃតាមតាមមែនតាមបងចាំបានតម្លៃលេខទូរស័ព្ទបងទីតាំងឆាតចូលពេកបងចាំបានពេញ70នៅសល់55ដុល្លារពុកម៉ែបងប្អូនតាមការទៀតបងបាទបាទបាទចឹងសម្រាប់បងប្អូនទាំងគ្នាដែលគាត់មានបញ្ហាមុខជាប់ខ្លាំងខ្លាំងយីទៅពាក្យច្រើនគឺអ៊ំនិងអ៊ំនិងមីងបាទអ៊ំមីងពូយាយតាចឹងទៅបាទយីទៅសម្រាប់បងប្អូនទាំងគ្នាដែលគាត់មានអាយុចាប់ពី20ក្រាស់ឡើងទៅគឺគាត់មានបញ្ហាមុខជាប់ហីបាទបាទ18 19 20អីវាកម្រមានណាបាទទោះលៀបជីតកាត់ជីតបកក៏វាមិនទាន់មានបញ្ហាដែរតែតតអាចតិចតិចបាទវាមានណាបងប្អូនទាំងគ្នាចឹងសម្រាប់អាស័យបរិយរបស់យើងសម្រាប់បងប្អូនទាំងគ្នាញ៉ាំទៅគឺមិនធ្វើតែជួយបំបាត់របស់បញ្ហាមុខជាប់ទេសូម្បីតែបងប្អូនដែលគាត់មានបញ្ហាបាទខាញ់ក្នុងសរសៃឈាមខាញ់រុំបេះដូងក៏អាស័យបរិយរបស់យើងក៏ជួយបងប្អូនហៀបបានដែរណាបងប្អូនទាំងគ្នាចឹងសម្រាប់បងប្អូនទាំងគ្នាដែលគាត់មានបញ្ហាខ្លាញ់រុំបេះដូងខាញ់ក្នុងសរសៃឈាមបាទវត្តក្នុងការកេងអីគឺបងប្អូនអាចញ៉ាំជាមួយអាស័យបរិយថាបំបាត់ជាប់របស់ក្រុមហ៊ុនឡាកម៉ូបានធានាគុណភាពសុខភាពនិងសុខភាពតាមម្ដងណាបងប្អូនទាំងគ្នាហើយខ្ញុំសូមបញ្ជាក់ថាថ្នាំអាស័យបរិយរបស់យើងគឺជាផ្លែឈើដ៏កម្របាទដែលយើងផ្សំឡើងពីផ្លែឈើដ៏កម្រដែលដុះមានតែក្នុងព្រៃអាម៉ាហ្សូនទេបងណាបាទយកមួយបងបងយកមួយតម្លៃលេខទូរស័ព្ទបងទីតាំងបងសម្លាញ់ចិត្តបងបងឆាតចុកខែកបងសម្លាញ់ចិត្តបងយកមួយបងតម្លៃលេខទូរស័ព្ទបងទីតាំងបងធានាតាមម្ដងបងមកយកទៅប្រើប្រាស់គឺបងមកទទួលបានជំនួយស្បែកមុខស្អាតហើយទទួលបានជំនួយ